ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃដែលខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបធ្វើនំបាត់តខេកបងប្អូនចាអញ្ចឹងនំបាត់តខេកនេះស្តៀងនំបារាំងរបស់យើងដែរអញ្ចឹងវាមានសភាពអញ្ចឹងណាចាអញ្ចឹងយើងនឹងកាត់មើលនំរបស់យើងថាវាមានសភាពយ៉ាងណាចានេះបងប្អូនសាច់របស់វាគឺស្តៀងនំបារាំងខ្មែរយើងមែនទេណាចាអញ្ចឹងបើចង់ដឹងថានំបាត់តខេកនេះមានគ្រឿងផ្សំអីខ្លះហើយនឹងធ្វើតាមរបៀបណាបងប្អូនអាចចុចមើលបានចាអញ្ចឹងយើងចាប់ដើមបង្ហាញពីរបៀបធ្វើចាអញ្ចឹងយើងមានប៊ឺបងប្អូនប៊ឺនេះមិនមែនប៊ឺគោឡើងភ្នំទេគឺប៊ឺដែលគេលក់នៅលើផ្សារទំនើបអញ្ចឹងខ្ញុំមានប៊ឺនឹងចំនួន95ក្រាមណាអញ្ចឹងយើងចាក់ចូលមកចាអញ្ចឹងចំពោះប៊ឺគឺយើងទុកវាតុនអញ្ចឹងបងប្អូនគឺយើងពេលដែលយើងទិញមកប៊ឺរបស់យើងហ្នឹងវារឹងអញ្ចឹងយើងទុកវារហូតដល់វាតុនសភាពអញ្ចឹងបានយើងយកមកវាយនំហ្នឹងណាចាអញ្ចឹងជាមួយនឹងស្ករម៉ត់ហ្នឹង140ក្រាមបងប្អូនចាអញ្ចឹងស្ករម៉ត់នេះបងប្អូនអាចដាក់ស្ករធម្មតាក៏បានដែរស្ករសយើងហ្នឹងប៉ុន្តែពេលបើយើងដាក់ស្ករសយើងធម្មតាពេលយើងវាយទៅវាអត់សូវងាយស្រួលដូចយើងប្រើស្ករម៉ត់នេះទេឬក៏មួយទៀតបងប្អូនអាចយកស្ករយើងធម្មតាហ្នឹងស្ករសយើងធម្មតាហ្នឹងយកទៅកិនណាយកទៅកិនក្នុងម៉ាស៊ីនទឹកក្លុកទៅវាម៉ត់អញ្ចឹងដែរអញ្ចឹងយើងកូរវាសព្វចូលគ្នាមកបើជាមួយនឹងស្ករម៉ត់របស់យើងហ្នឹងគឺយើងវាយវាឲ្យคล้ายទៅជាបាយតែមួយឲ្យសព្វចូលគ្នានេះពេលបងប្អូនប្រើស្ករម៉ត់ទៅងាយស្រួលអញ្ចឹងពេលដែលបើជាមួយនឹងស្កររបស់យើងចូលគ្នាគឺវាម៉ត់សព្វចូលគ្នាអញ្ចឹងបើយើងប្រើជាមួយនឹងស្ករសយើងវានៅមានក្របតែបើស្អីយើងប្រើជាមួយស្ករហ្នឹងគឺយើងតែយើងវាយវាឲ្យវាឡើងសបន្តិចទេចាអញ្ចឹងនេះបងប្អូនចាបន្ទាប់មកយើងមានពងមាន់ហ្នឹងចំនួន2គ្រាប់បងប្អូនអញ្ចឹងយើងដាក់ពងមាន់ចូល1គ្រាប់សិនមកអញ្ចឹងយើងវាយវាសព្វចូលគ្នាចាបន្ទាប់មកបងប្អូនយើងដាក់ពង1គ្រាប់ចូលទៀតមកចាអញ្ចឹងបើសិនជាបងប្អូនគាត់ឆ្ងល់ថាហេតុអីបានយើងចាំបាច់ដាក់ពងចូលម្ដង1គ្រាប់អញ្ចឹងមិនក៏យើងមកដាក់ចូលទាំងអស់ក៏ដោយទៅពេលដែលយើងដាក់ពងចូលម្ដង1គ្រាប់អញ្ចឹងយើងងាយស្រួលវាយចង់និយាយថាពេលដែលយើងវាយពង1គ្រាប់នឹងចូលជាមួយនឹងសាច់ប៊ឺរបស់យើងវាឆាប់ចូលគ្នាបើយើងដាក់ពងទាំងអស់សរុបចូលគ្នាអញ្ចឹងវាធ្វើឲ្យប៊ឺរបស់យើងហើយនឹងពងរបស់យើងហ្នឹងវាអត់សប់ចូលគ្នាទេដោយសារវាលបាយច្រើនអញ្ចឹងវាពិបាកលាយវាទៅជាបែកវាអត់រលោងអញ្ចឹងទេចាអញ្ចឹងវាសប់ចូលគ្នាហើយបងប្អូនជាមួយនឹងពងជាមួយពងជាមួយនឹងស្ករជាមួយនឹងប៊ឺរបស់យើងហ្នឹងចាបន្ទាប់មកយើងមានម្សៅធ្វើនំខេកហ្នឹងចំនួន140ក្រាមបងប្អូនអញ្ចឹងយើងចាក់ចូលពាក់កណ្ដាលមកយើងចាក់ចូលទៀតមកចាបន្ទាប់មកយើងដាក់អំបិលចូលបន្តិចបងប្អូននេះទឹកវ៉ានីឡាមានតែទឹកក្លិនវ៉ានីឡាហ្នឹងបងប្អូនយើងដាក់បន្តិចចូលមកឲ្យវានំរបស់យើងមានក្លិនឈ្ងុយបើសិនជាបងប្អូនអត់មានក៏មិនចាំបាច់ដាក់ក៏អត់អីដែរចាបន្ទាប់មកយើងមានម្សៅមេនំឡើងហ្នឹងចំនួន2កញ្ចប់អញ្ចឹងមួយកញ្ចប់ហ្នឹងប្រហែលជា2ក្រាមបងប្អូនអញ្ចឹងយើងចាក់ចូល2កញ្ចប់មកម្សៅមេនំឡើងនោះបងប្អូនអាចទិញនៅផ្សារយើងធម្មតាក៏មានដែរគ្រាន់ប្រាប់គេថាម្សៅមេនំឡើងទៅគេអត់ហ្នឹងមកតែបន្ទាប់មកយើងកូរវាសព្វចូលគ្នាមកចាបន្ទាប់មកយើងមានទឹកដោះគោស្រស់នឹងចំនួន30មីលីលីត្រ
នេះរួចរាល់ហើយបងប្អូនសាច់នំរបស់យើងចាអញ្ចឹងនេះបងប្អូនបន្ទាប់ពីយើងលាយល្បាយវាចូលគ្នាសពអស់ហើយយើងចាប់ផ្ដើមធ្វើការរៀបចំពុំចាអញ្ចឹងពុំបងប្អូនអាចប្រើពុំយើងបើផ្សោបងប្អូនមានពុំធម្មតាបងប្អូនអាចដាក់ក៏បានដែរប៉ុន្តែខ្ញុំចង់បង្ហាញនេះគឺចង់បង្ហាញពីពុំអាកដាដុតនំនេះគេហៅពុំអាលុយញោមបងប្អូនអញ្ចឹងយើងអាចទិញនៅសាលធម្មតាក៏បាននៅសាលទំនើបក៏បានអញ្ចឹងនេះគឺជាប្រេងឆាយើងអាចប្រើប្រេងឆាក៏បានយើងអាចប្រើជាមួយនឹងប៊ឺក៏បានយើងយកមកលាបលើវាដើម្បីកុំឲ្យនំរបស់យើងជាប់ពេលដែលវាឆ្អិនណាបើសិនបងប្អូនមានពុំរបស់យើងហ្នឹងពុំដែករបស់យើងហ្នឹងក៏ល្អដែរល្អខ្លាំងហ្នឹងតែដោយសារបងប្អូនមានបងប្អូនអាចប្រើกระดาษហ្នឹងបានចឹងយើងលាបទៅ3សិនមកខ្លាចនំរបស់យើងវាពេញចាអញ្ចឹងយើងដាក់មកចានេះបងប្អូនយើងដាក់កុំឲ្យពេញពេកយើងដាក់ជិតពេញណាព្រោះអីវានៅឡើងទៀតពេលដែលយើងដុតទៅវានៅឡើងទៀតអញ្ចឹងពេលវាឡើងមកវាពេញពុំមកស្អាតណាបើសិនយើងដាក់ពេញបដ ாய் ទៅវាឡើងមកវាផុតពុំអញ្ចឹងយើងដាក់ជិតពេញមកចាអញ្ចឹងនំហ្នឹងគឺខ្ញុំដុតនឹងឆ្នាំងបាយយើងធម្មតាបងប្អូនចាអញ្ចឹងចំពោះបងប្អូនដែលគាត់អត់មានឡគាត់អាចធ្វើញ៉ាំបាននៅផ្ទះដែរអញ្ចឹងយើងមានឆ្នាំងដែលមានសភាពក្រាស់អញ្ចឹងបងប្អូនបន្ទាប់មកយើងមានរបស់អីដែលមានជើងអញ្ចឹងដើម្បីដាក់កល់ឆ្នាំងរបស់យើងកុំឲ្យវានៅផ្ទាល់ជាមួយនឹងឆ្នាំងយើងអញ្ចឹងពេលយើងដាក់ចឹងមកវាផុតពីឆ្នាំងអញ្ចឹងយើងដាក់នំរបស់យើងចូលមកចាអញ្ចឹងយើងដាក់អញ្ចឹងមកបងប្អូនបន្ទាប់មកយើងក្រូបហើយយើងយកវាទៅដុតចាអញ្ចឹងនេះគឺជាភ្លើងដែលយើងយកមកដុតនំរបស់យើងបងប្អូនអញ្ចឹងយើងដកភ្លើងខ្លះដើម្បីដាក់នៅលើក្រូបឆ្នាំងរបស់យើងណាចាចំពោះនំហ្នឹងគឺវារាងធំហើយក្រាស់អញ្ចឹងយើងដាក់ភ្លើងមុំបានហើយបងប្អូនបើយើងដាក់ភ្លើងខ្លាំងពេកនំរបស់យើងវាខ្លោចទៅខាងក្រៅទេប៉ុន្តែវាអត់ឆ្អិនដល់ខាងក្នុងណាអញ្ចឹងយើងដាក់ភ្លើងមុំបានហើយប៉ាតខាងក្រោមយើងដាក់ភ្លើងប៉ុណ្ណឹងបងប្អូនអញ្ចឹងយើងដាក់ឆ្នាំងរបស់យើងចូលមកចាបន្ទាប់មកយើងដាក់ភ្លើងនៅលើក្រូបឆ្នាំងចាអញ្ចឹងភ្លើងនៅលើក្របឆ្នាំងក៏ដូចគ្នាដែរយើងកុំឲ្យដាក់ច្រើនពេកបើមិនអញ្ចឹងនំរបស់យើងគឺឆៅខាងក្នុងហើយគឺវាឆ្អិនទៅខាងក្រៅទេឬក៏វាខ្លោចទេតែខាងក្នុងវាអត់ឆ្អិនណាចាអញ្ចឹងបានហើយបងប្អូនអញ្ចឹងយើងធ្វើការដុតវារយៈពេល10នាទីសិនចាំយើងមកអ៊ុតមើលនំរបស់យើងណាចាអញ្ចឹងបងប្អូនយើងមកចាប់ផ្ដើមអ៊ុតមើលនំរបស់យើងណាចាអញ្ចឹងឃើញនំរបស់យើងឡើងស្អាតមែនទេណាបងប្អូនអញ្ចឹងយើងដើម្បីចង់ដឹងថានំរបស់យើងឆ្អិនអត់យើងមានឈើប្រហិតមកយើងចាក់នំរបស់យើងឲ្យចំកដាលណាអញ្ចឹងបើសិនជាយើងដកមកម្សៅវាអត់ជាប់ជាមួយនឹងប្រហិតឈើប្រហិតរបស់យើងមានឲ្យវាឆ្អិនអញ្ចឹងនំរបស់យើងគឺឆ្អិនហើយអញ្ចឹងយើងលើកវាចេញមកចាអញ្ចឹងបងប្អូននំរបស់យើងឆ្អិនហើយអញ្ចឹងយើងឆ្កឹះវាចេញពីពុំមក
ចាអញ្ចឹងពុំនេះបើសិនយើងហើយរក្សាវាទុកបានល្អយើងអាចដុតបានពីរដងទៀតណាចាអញ្ចឹងបងប្អូននំរបស់យើងរួចរាល់ហើយចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ចាសូមអរគុណច្រើន